ក្រុមហ៊ុនអាកាសចររបស់ឥណ្ឌា Indigo បានបញ្ជាទិញយន្តហោះប្រតិកម្មចំនួន500គ្រឿងពីក្រុមហ៊ុនផលិតយន្តហោះបារាំង Airbus កាលពីថ្ងៃច័ន្ទនេះគឺជាកិច្ចព្រមព្រៀងទិញយន្តហោះដ៏ធំបំផុតនៅក្នុងពិភពលោកដោយបានបំបីកំណត់ត្រាដែលក្រុមហ៊ុន Air India របស់សម្ព័ន្ធក្រុមហ៊ុន Tata Group ធ្លាប់មាននេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Nikkei Asia ក្រុមហ៊ុនអាកាសចរ India Indigo បាននៅក្នុងសេចក្តីថ្លែងការណ៍មួយថាយន្តហោះថ្មីនេះនឹងប្រគល់ឲ្យ India នៅចន្លោះឆ្នាំ2030និងឆ្នាំ2035ហើយថាក្រុមហ៊ុននេះក៏កំពុងរង់ចាំការប្រគល់យន្តហោះដែលបានបញ្ជាទិញកាលពីឆ្នាំមុនចំនួន480គ្រឿងពីក្រុមហ៊ុនផលិតយន្តហោះរបស់បារាំងនៅត្រឹមចុងទសវត្សរ៍នេះផងដែរបច្ចុប្បន្នក្រុមហ៊ុន Indigo កំពុងធ្វើប្រតិបត្តិការជាមួយយន្តហោះ Airbus ចំនួន300គ្រឿងនាយកប្រតិបត្តិការក្រុមហ៊ុន Indigo លោក Peter Ebert បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាវាពិបាកនឹងបង្ហាញអំពីសារៈសំខាន់នៃការបញ្ជាទិញថ្មីជាប្រវត្តិសាស្ត្ររបស់ក្រុមហ៊ុន Indigo នៅយន្តហោះត្រកូល Airbus A320 ចំនួន500គ្រឿងនេះខ្លាំងណាស់ទោះជាយ៉ាងណាការបញ្ជាទិញយន្តហោះសរុបជិត 1,000 គ្រឿងនេះអាចធ្វើឲ្យក្រុមហ៊ុន Indigo សម្រេចបេសកកម្មរបស់ខ្លួនក្នុងការជំរុញបន្តកំណើនសេដ្ឋកិច្ចទំនាក់ទំនងសង្គមនិងការហោះហើរក្នុងប្រទេសឥណ្ឌាការបញ្ជាទិញយន្តហោះថ្មីដោយចំណាយថវិកាច្រើនពាន់លានដុល្លារបានធ្វើឡើងនៅចំពេលដែលមានការប្រកួតប្រជែងកើនឡើងក្នុងវិស័យអាកាសចរនៅប្រទេសឥណ្ឌាដោយគេរំពឹងថានឹងមានកំណើនក្នុងការធ្វើដំណើរក្រៅពីក្រុមហ៊ុន Indigo ក៏នៅមានក្រុមហ៊ុនអាកាសចរឥណ្ឌាមួយចំនួនទៀតដែលបានបញ្ជាទិញយន្តហោះបន្ថែមទៀតសម្រាប់ប្រតិបត្តិការជើងយន្តហោះរបស់ពួកគេផងដែរកាលពីខែកុម្ភៈក្រុមហ៊ុនអាកាសចរ Air India បានបញ្ជាទិញយន្តហោះ470គ្រឿងពីក្រុមហ៊ុន Boeing និងក្រុមហ៊ុន Airbus រួមទាំងយន្តហោះប្រតិកម្មខ្នាតធំចំនួន70ផងដែរសម្រាប់ប្រតិបត្តិការជើងយន្តហោះអន្តរជាតិចម្ងាយឆ្ងាយចំណែកក្រុមហ៊ុនអាកាសចរ Compatriot Akasa ដែលទើបចាប់ផ្ដើមប្រតិបត្តិការនៅខែសីហានឹងចាប់ផ្ដើមជើងហោះហើរអន្តរជាតិនៅក្នុងឆ្នាំនេះបាននិយាយថាខ្លួននឹងបញ្ជាទិញយន្តហោះរាប់រយគ្រឿងថែមទៀតបន្ថែមពីលើការបញ្ជាទិញដែលមានស្រាប់ចំនួន72គ្រឿងពីក្រុមហ៊ុន Boeing ប្រជាជាតិអាស៊ីខាងត្បូងមួយនេះបានប្រជែងប្រទេសចិនក្នុងការក្លាយជាប្រទេសដែលមានប្រជាជនច្រើនជាងគេនៅលើពិភពលោកហើយនឹងត្រៀមខ្លួនក្លាយជាប្រទេសមានសេដ្ឋកិច្ចធំជាងគេទី3នៅចុងសតវត្សនេះមជ្ឈមណ្ឌលអាកាសចរឥណ្ឌាបានប៉ាន់ប្រមាណថាទេសចរក្រុមហ៊ុនអាកាសចរនៅក្នុងស្រុករបស់ឥណ្ឌានឹងកើនឡើង 20% ក្នុងឆ្នាំសារពើពន្ធ2024ដែលមានអ្នកធ្វើដំណើរដល់160,000លាននាក់ខណៈដែលអាកាសចរអន្តរជាតិអាចកើនឡើង 27% គឺដល់75,000លាននាក់ដើម្បីឆ្លើយតបនឹងកំណើននេះរដ្ឋាភិបាលឥណ្ឌាបានត្រៀមទុកថវិកាចំនួន 11.6 លានដុល្លារសម្រាប់ការសាងសង់ប្រលានយន្តហោះថ្មីនិងកាន់តែទំនើបក្នុងក្តីសង្ឃឹមថានឹងបង្កើនចំនួនអាកាសយានដ្ឋានទូទាំងប្រទេសពី140កន្លែងដល់220កន្លែងនៅក្នុងឆ្នាំ2025